រឿងរ៉ាវបានចាប់ផ្ដើមនៅថ្ងៃមួយដែលនាងហួយបានឡើងភ្នំទៅរកបន្លែបង្ការធ្វើម្ហូបឲ្យប្តីជាអកុសលនាងបានរអិលជើងធ្លាក់ចូលក្នុងជ្រោះជ្រលងភ្នំស្លាប់ភ្លាមសពរបស់នាងត្រូវបានអ្នកភូមិជួយរកឃើញហើយយកមកធ្វើបុណ្យតាមប្រពៃណីនៅផ្ទះឈើចាស់មួយក្បែរជ័យព្រៃតាមជំនឿអ្នកភូមិអូរំជែកមនុស្សដែលស្លាប់ភ្លាមហៅថាស្លាប់តៃហោងវិញ្ញាណមិនទាន់ដឹងខ្លួនថាខ្លួនស្លាប់ឡើយក្នុងអំឡុង7ថ្ងៃដំបូងវិញ្ញាណនោះនឹងវិលត្រឡប់មកផ្ទះវិញដើម្បីមើលប្តីប្រពន្ធកូនចៅនិងចង់ហូបអាហារដែលខ្លួនចូលចិត្តតាគ្រូសតបានព្រមាននៃបុណ្យថាបុណ្យអើយប្រយ័ត្នឲ្យមែនតែនក្នុងអំឡុង7ថ្ងៃនេះបើឮសំឡេងហៅឬឃើញស្រមោលប្រពន្ធឯងកុំឆ្លើយកុំតាក់ទងព្រោះគេលែងជាមនុស្សទៀតហើយបើឯងឆ្លើយគេនឹងយកឯងទៅជាមួយយប់ថ្ងៃទី3ឈានមកដល់ខ្យល់បក់បោកមកលើផ្ទះឈើបន្លឺសំឡេងក្រកនៃបុណ្យដេញអោបកូនទាំងភ័យញ័រស្រាប់តែមានសំឡេងដើរឡើងជណ្ដើរផ្ទះទឹកសំឡេងនោះឈប់នៅមាត់ទ្វាររួចមានសំឡេងខ្សឹបហៅយ៉ាងស្រទន់បងបុនបងដេកលក់ហើយឬអូនត្រឡប់មកវិញហើយអូនត្រជាក់ណាស់បើកទ្វារឲ្យអូនផងនៃបុននឹកប្រពន្ធខ្លាំងណាស់ស្ទើរតែហើបមាត់ឆ្លើយទៅហើយតែនឹកឃើញពាក្យគ្រូតាសតក៏ខំសូត្រមន្តថ្មិចភ្នែកចិត្តស្រាប់តែសំឡេងស្រទន់នោះប្រែជាសំឡេងក្រលួចនិងធ្ងោយ៉ាងគួរឲ្យខ្លាចរួចស្រមោលខ្មៅស្រពេចស្រពិលក៏ហោះវឹងកាត់មាត់បង្អួចចូលទៅក្នុងព្រៃវិញបាត់យប់ទី7ជាយប់ដែលវិញ្ញាណត្រូវដឹងខ្លួនថាខ្លួនស្លាប់ហើយត្រូវចេញទៅកាន់ភពដតីយប់នោះផ្ទះរបស់នាយបុណ្យហាក់ដូចមានមនុស្សច្រើនកុះករសំឡេងដកដង្ហើមនិងសំឡេងយំខ្សឹបខ្សួលបន្លឺពេញក្រោមផ្ទះនាងហួយបានបង្ហាញខ្លួនយ៉ាងច្បាស់ក្បែរមុងរបស់នាយបុណ្យមុខមាត់ស្លេកស្លាំងភ្នែកមានទឹកភ្នែកជាឈាមនាងព្យាយាមលុកដៃមកប៉ះស្មាប្តីភ្លាមនោះតាសូត្របានបោះអង្គសនិងសូត្រមន្តការពារផ្ទះយ៉ាងខ្លាំងក្លាតាគ្រូស្រែកថាហួយអើយទៅតាមផ្លូវរបស់នាងចុះកុំនៅអាឡ័យកុំនៅបង្កទុក្ខទោសដល់អ្នករស់នៅអីនៅពេលព្រះអាទិត្យរះឡើងនៅថ្ងៃទី8ភាពស្ងប់ស្ងាត់ក៏បានត្រឡប់មកវិញនៃបុណ្យបានធ្វើបុណ្យយកចង្ហាន់ប្រគេនព្រះសង្ឃដើម្បីឧទ្ទិសកុសលឲ្យនាងហួយបានទៅកាន់សុគតិភពចាប់ពីថ្ងៃនោះមកព្រលឹងនាងហួយក៏លែងចេញមកលងបន្លាចទៀតហើយប៉ុន្តែរឿងរ៉ាវខ្មោចស្លាប់7ថ្ងៃនេះនៅតែជាមេរៀននិងជាការដាស់តឿនដល់អ្នកភូមិឲ្យចេះគោរពវិញ្ញាណនិងដឹងពីរបៀបការពារខ្លួនតាមបែបជំនឿបុរាណ